ដើម្បីទទួលបានក្តីសុខហើយនឹងភាពរីកចម្រើនយើងគួរតែអនុវត្តនៅគោលការណ៍ប3ដែលបទាំង3នោះគឺបន្ថយបន្ថែមហើយនឹងបញ្ឈប់តើយើងគួរតែបន្ថយគួរតែបន្ថែមហើយគួរតែបញ្ឈប់ចំណុចអ្វីខ្លះដើម្បីធ្វើឲ្យយើងទទួលបាននូវសេចក្តីសុខនិងភាពរីកចម្រើនបទី1គឺបន្ថយយើងគួរតែបន្ថយនៅសេចក្តីខឹងក្រោនអញ្ចឹងការខឹងនាំមកនៅផលអវិជ្ជមានច្រើនដោយពាក្យចាស់និយាយថាខឹងខុសខឹងខូចខឹងខាតនោះឯងអញ្ចឹងយើងបន្ថយនៅសេចក្តីខឹងក្រោនទី2គឺបន្ថយនៅភាពលោភលន់ពីព្រោះភាពលោភលន់នឹងនាំមនុស្សទៅរកគ្រោះថ្នាក់ដូចគ្នាដែរនាំឲ្យមនុស្សចង់មានចង់បានខ្លាំងពេកដែលអាចនឹងធ្វើឲ្យពួកគាត់រំលោភបំពានឬក៏ធ្វើទង្វើដែលខុសសីលធម៌ឬក៏ខុសច្បាប់មួយចំនួនហើយក៏អាចធ្វើឲ្យគាត់នឹងមិនទទួលបានការរាប់អាននិងការឲ្យតម្លៃជាដើមចំណែកមួយទៀតដែលយើងបន្ថយដែរនោះគឺបន្ថយនៅសក្តីទុកសោកឬក៏ភាពសោកសៅអញ្ចឹងភាពសោកសៅភាពទុកសោកនេះក៏នាំមកនៅការលំបាកដល់ជីវិតរបស់ខ្លួនដែរចំណែកបទី2គឺបន្ថែមតើមនុស្សគួរតែបន្ថែមអ្វីខ្លះអញ្ចឹងយើងគួរតែបន្ថែមចំណេះបន្ថែមជំនាញបន្ថែមនៅការអត់ធ្មត់ឲ្យដល់កម្រិតខ្ពស់មួយបន្ថែមនៅការប្រព្រឹត្តនៅអំពើល្អអញ្ចឹងធ្វើល្អឲ្យកាន់តែច្រើនបន្ថែមនៅក្តីស្រឡាញ់អញ្ចឹងផ្ដល់នៅក្តីស្រឡាញ់ឲ្យកាន់តែច្រើនពីព្រោះក្តីស្រឡាញ់យើងផ្ដល់ឲ្យគឺមិនចេះអស់ទេអញ្ចឹងយើងបន្ថែមនៅក្តីសង្ឃឹមនៅក្នុងជីវិតបាទអញ្ចឹងទាំងអស់នេះគឺជាអ្វីដែលយើងត្រូវបន្ថែមចំណែកចុងក្រោយគឺយើងត្រូវបញ្ឈប់តើយើងបញ្ឈប់អ្វីខ្លះយើងបញ្ឈប់នៅភាពអវិជ្ជមានដែលនាំឲ្យយើងទៅរកស្រីទុកយើងកុំគិតអវិជ្ជមានច្រើនកុំគិតអាក្រក់ច្រើនយើងបញ្ឈប់នៃការបន្តរស់នៅក្នុងអតីតកាលឬបន្តរស់នៅរឿងដែលកន្លងផុតទៅហើយហើយយើងបញ្ឈប់នៃគំនិតគុំគួនឬសងសឹកឬក៏ការឈ្នានីសគ្នាហើយយើងបញ្ឈប់នៅអំពើអបាយមុខទាំងឡាយអញ្ចឹងសរុបមកវិញគោលការណ៍ប3នេះនឹងជួយឲ្យអ្នកទាំងអស់គ្នាទទួលបាននូវសេចក្តីសុខនិងភាពរីកចម្រើន